បាទជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នាម្ដងទៀតសូមស្វាគមន៍មកដល់វេនថ្វាយបង្គំរបស់ក្រុមជំនុំជីវិតថ្មីប្រទេសកម្ពុជាចេញពីកន្លែងណាជាស្ទឹងមានជ័យលោកអ្នកបងប្អូនទាំងអស់គ្នាចេញពីស្ទឹងមានជ័យលោកអ្នកបងប្អូនខ្ញុំពិតជានឹកលោកអ្នកបងប្អូនខ្លាំងមែនទែនបាទជួបតែលោកអ្នកបងប្អូនមកដល់ឥឡូវនេះក៏នឹកដែរជួបលោកអ្នកបងប្អូនតាមតែសំឡេងប៉ុន្តែសង្ឃឹមថាมันយូរប្រមាណលោកអ្នកបងប្អូនយើងនឹងជួបគ្នានៅក្នុងពេលឆាប់ៗនេះហើយមិនដែរការទៅលេងសាច់ញាតិរបស់លោកអ្នកបងប្អូនបាទនៅឯខេត្តប្រមាណសប្តាហ៍មុននេះសង្ឃឹមថាលោកអ្នកបងប្អូនបានជួបជុំជាមួយនឹងសាច់ញាតិរបស់លោកអ្នកបងប្អូនហើយនាំដំណឹងល្អនៃសេចក្តីសុខសាន្តមកពីឋានសួគ៌ដល់ក្រុមគ្រួសាររបស់លោកអ្នកបងប្អូនថែមទៀតបាទខ្ញុំអរគុណព្រះអង្គមានអភ័យឯកសិទ្ធិមកឈរនៅលើឆាកនេះសារជាថ្មីម្ដងទៀតលោកអ្នកបងប្អូនខ្ញុំជឿថាលោកអ្នកបងប្អូនក៏ចង់មកទីនេះសារជាថ្មីម្ដងទៀតដែរសូមបន្តអធិដ្ឋានលោកអ្នកបងប្អូនខ្ញុំចង់រំលឹកសូមបន្តថែរក្សាសុខភាពរបស់លោកអ្នកបងប្អូនឲ្យបានល្អមែនទែនទទួលទានទឹកឲ្យបានច្រើនអាចរកពេលសម្រាកឲ្យបានល្អម្ហូបអាហារដែលបើលោកអ្នកបងប្អូនឲ្យសូមកុំភ្លេចរក្សាសុវត្ថិភាពកុំលៀតសុវត្ថិភាពហើយនឹងទៅទទួលវ៉ាក់សាំងលោកអ្នកបងប្អូនដែលអាចទទួលបានទៅទទួលវ៉ាក់សាំងដើម្បីការពារជៀសឲ្យផុតពីមេរោគដែលបំផ្លាញលោកអ្នកបងប្អូនខ្ញុំដឹងថាព្រះអង្គដែលជាព្រះអាចជួយលោកអ្នកបងប្អូនខ្ញុំឃើញថាព្រះអង្គព្យាបាលមនុស្សដែលឆ្លងកូវីដបានជាសះស្បើយទាំងអស់គ្នាក្រុមគ្រួសារខ្ញុំក៏ឆ្លងកូវីដដែរលោកអ្នកបងប្អូនទាំងអស់គ្នាប៉ុន្តែព្រះអង្គបានព្យាបាលយើងទាំងអស់គ្នាកូវីដគ្មានអត្ថប្រយោជន៍លើរូបកាយរបស់យើងឡើយប៉ុន្តែទន្ទឹមនឹងគឺជាមួយនឹងការដែលគេមានថ្នាំសង្កូវផ្សេងៗគឺសូមទៅទទួលលោកអ្នកបងប្អូនណាតោះយើងទៅទាំងអស់គ្នាលោកអ្នកបងប្អូនអរគ្នានៅថ្ងៃនេះខ្ញុំចង់និយាយអំពីព្រះគម្ពីរកិច្ចការព្រះគម្ពីរកិច្ចការគឺជាព្រះគម្ពីរដែលបរិយាយអំពីកិច្ចការរបស់គ្រីស្ទូតឬក៏ក្រុមសាវកដំបូងដែលនឹងក្រុមអ្នកជឿដំបូងដែលពួកគេទទួលបានពីព្រះជាម្ចាស់ហើយបន្តមកក្រុមអ្នកបង្កើតក្រុមជំនុំដំបូងនៅពេលដែលយើងមើលព្រះគម្ពីរកិច្ចការនេះគឺយើងឃើញអំពីអ្វីដែលចាប់ផ្ដើមជាមួយនឹងសាសឬក៏សាវកក្រុមអ្នកជឿគឺចាប់បានទទួលបាននៅព្រះវិញ្ញាណដ៏បរិសុទ្ធរបស់ព្រះអង្គបន្ទាប់មកគឺពួកគេបានធ្វើដំណើរពីកន្លែងរបស់គេទៅកន្លែងនៅជុំវិញកន្លែងគេកន្លែងផ្សេងផ្សេងហើយចាប់ផ្ដើមប្រកាសព្រះបន្ទូលអំពីព្រះបន្ទូលរបស់ព្រះជាអម្ចាស់ជាព្រះបន្ទូលដែលព្រះអង្គបានបង្គាប់បញ្ជាឲ្យប្រកាសជាព្រះបន្ទូលដំណឹងល្អនៃសេចក្តីសុខសាន្តសេចក្តីសង្ឃឹមមកពីឋានសួគ៌នៃការស្ដារឡើងវិញនៃជីវិតបាក់បែករបស់មនុស្សត្រូវចូលទៅរកព្រះជាម្ចាស់ជាជំនួយសម្រាប់ជីវិតរបស់គេហើយដំណឹងល្អនេះគឺនាំទៅដើម្បីបង្កើតពួកជំនុំនៅកន្លែងផ្សេងៗទៀតលោកអ្នកបងប្អូននៅក្នុងកិច្ចការជំពូកទី18យើងឃើញថាលោកសាវកពលគាត់បានធ្វើដំណើរពីក្រុងអាថែនទៅកាន់ទីក្រុងកូរិនថូសនៅក្នុងសតវត្សទី49ឬក៏50លោកពលទៅទីនោះហើយបើយើងមើលចម្ងាយពីក្រុងអាថែនឆ្ពោះទៅកាន់ក្រុងកូរិនថូសវាបើសិនជាធ្វើដំណើរថ្មើរជើងហើយយើងជិះសាឡាងផងកាត់សមុទ្រកាត់អីផងដៃសមុទ្រហ្នឹងវាចម្ងាយខ្ទង់78គីឡូម៉ែត្រកន្លះបាទបើសិនយើងប្រៀបធៀបនៅស្រុកខ្មែរយើងប្រហែលជាពីទីនេះបាទទីក្រុងភ្នំពេញទៅទីរួមខេត្តតាកែវហួសបន្តិចបន្តួចលោកអ្នកបងប្អូនបើយើងធ្វើដំណើរតាមឡានវារៀងវៀងបន្តិចបាទខ្ទង់1ម៉ោងអីជិត2ម៉ោងប៉ុណ្ណឹងលោកអ្នកបងប្អូនអញ្ចឹងគឺដំណឹងល្អចេញទៅពីមួយកន្លែងទៅមួយកន្លែងលោកអ្នកបងប្អូនយើងអាចរៀនបានច្រើនពីព្រះគម្ពីរកិច្ចការជំពូកទី18ថ្ងៃនេះខ្ញុំនាំលោកអ្នកបងប្អូនចូលទៅកាន់កិច្ចការជំពូកទី18ហើយចង់ចង្អុលបង្ហាញនៅកិច្ចការមួយចំនួនដែលសរសេរចូលនៅក្នុងកិច្ចការជំពូកទី8គឺចំណុចទី1នៅក្នុងកិច្ចការជំពូកទី8យើងឃើញថាជីវិតរបស់មនុស្សម្នាក់ៗ
ែងតែមានការបៀតបៀនកើតឡើងកិច្ចការជំពូកទី18ខ1 12ក្រោយមកលោកពូលចាក់ចេញពីក្រុងអាថែនធ្វើដំណើរឆ្ពោះទៅក្រុងកូរិនថូសអាថែនចូលទៅកូរិនថូសនៅក្រុងនោះលោកបានជួបជនជាតិយូដាម្នាក់ឈ្មោះអគីឡាជាអ្នកស្រុកប៉ុនតូសលោកអាគីឡានិងនាងព្រីស៊ីឡាជាភរិយាទើបនឹងមកពីស្រុកអ៊ីតាលីព្រោះព្រះចៅអធិរាជក្លូឌីសបានចេញបញ្ជាឲ្យជនជាតិយូដាទាំងអស់ចាក់ចេញពីក្រុងរ៉ូមលោកពូលទៅតាក់តងនឹងអ្នកទាំងពីរលោកអ្នកបងប្អូនកន្លែងទីនេះគឺនិយាយអំពីការបៀតបៀនព្រះចៅក្លូឌីសបានបណ្ដេញអ្នកដែលជនជាតិយូដានៅក្នុងទីក្រុងរ៉ូមចេញទាំងអស់សាកសម័យបន្តិចមើលប្រសិនបើលោកអ្នកបងប្អូនជាលោកពូលឬក៏ជាលោកអាគីឡានិងព្រីស៊ីឡាមានអារម្មណ៍មិនស្បនៅក្នុងប្រទេសនឹងសុកសុកត្រូវបានគេបណ្ដេញចេញហើយទៅនៅកន្លែងផ្សេងទៀតគឺពិតជាមានការលំបាកគឺតានតឹងនៅក្នុងផ្លូវចិត្តផ្លូវអារម្មណ៍សពបែបសពយ៉ាងគឺពេលនឹងជនជាតិយូដាទាំងអស់ត្រូវបានគេបណ្ដេញចេញពីផ្ទះសំបែងពីកន្លែងដែលពួកគេរស់នៅរីឯលោកអ្នកបងប្អូននិងខ្ញុំអត់ទាន់មានអ្នកណាម្នាក់ត្រូវបានគេបណ្ដេញចេញពីផ្ទះសំបែងរបស់យើងឲ្យទៅនៅមួយប្រទេសផ្សេងទៀតនោះឡើយលោកអ្នកបងប្អូនខ្ញុំចង់ប្រាប់លោកអ្នកបងប្អូនថាពីមួយចំនួនទៅមួយចំនួននៃមនុស្សនៅក្នុងដំណើរជីវិតរបស់មនុស្សវាតែងតែជួបប្រទះជាមួយនឹងការបៀតបៀនយ៉ាងដូចនេះកើតឡើងអញ្ចឹងថានៅពេលដែលមានការបៀតបៀនយ៉ាងដូចនេះកើតឡើងតើលោកអ្នកបងប្អូននៅខ្ញុំយើងត្រូវធ្វើម៉េចលោកអ្នកបងប្អូនយើងឃើញថាពួកអ្នកដែលត្រូវបានស្ដេចអធិរាជក្លូឌីសបានបណ្ដេញចេញពីកន្លែងរបស់គេរស់នៅនោះពួកគេអត់ទទួលបាននៅអារម្មណ៍ដែលខឹងសម្បាទេពួកគេមិនខឹងសម្បាពួកគេមិនរារឿងពួកគេបានគិតថានេះវាជារបៀបមួយដែលមនុស្សលោកតែងជួបប្រទះហើយពួកគេរៀនអំពីរបៀបយកជ័យជំនះទៅលើសមរភូមិថ្មីដែលគេត្រូវបានបណ្ដេញចេញអញ្ចឹងគេមិនមើលទៅកាន់កលៈទេសៈរបស់គេដែលតានតឹងថាជាកលៈទេសៈមួយដែលមិនអាចទៅរួចទេគឺគេមើលឃើញកលៈទេសៈនឹងគេថាគឺជាកលៈទេសៈដែលនាំឲ្យគេពឹងអាងទៅលើជំនឿរបស់គេទៅដល់ព្រះជាអង្គម្ចាស់ហើយធ្វើឲ្យជំនឿរបស់គេបានរីកចម្រើនឡើងលោកអ្នកបងប្អូនឱកាសនេះគឺជាឱកាសដែលគេបានឡើងទៅកម្រិតថ្មីមួយទៀតនៃជីវិតរបស់គេហើយក៏ជាឱកាសដែលដំណឹងល្អដែលគេធ្លាប់ទទួលបានគេរក្សានៅសេចក្តីជំនឿរបស់គេខ្ជាប់ខ្ជួនខ្ញុំចង់លើកទឹកចិត្តលោកអ្នកបងប្អូនថាប្រសិនបើលោកអ្នកមកបានជួបប្រទះជាមួយនឹងភាពតានតឹងដូចជាសម័យកាលនេះក្តីជាមួយនឹង COVID-19 វានៅជាមួយយើងយ៉ាងយូរពិតជាលំបាកលោកអ្នកបងប្អូនក៏ប៉ុន្តែសូមកុំមើលទៅកាន់ទុក្ខលំបាកនេះថាជាទុក្ខលំបាកដែលព្រះជាម្ចាស់ទ្រង់មិនអាចជួយលោកអ្នកបងប្អូនបានសូមមើលទៅកាន់ទុក្ខលំបាកនេះគឺជាកន្លែងវេទិកាមួយថ្មីដែលនាំឲ្យលោកអ្នកបងប្អូនឡើងទៅកម្រិតថ្មីមួយទៀតនៃសេចក្តីជំនឿយើងកាន់តែឃើញថាព្រះជាអម្ចាស់ទ្រង់ជាព្រះដែលតែងតែស្មោះត្រង់គ្រប់កលៈទេសៈនៃជីវិតរបស់យើងចំណុចទី2យើងមកអាចរៀនអំពីកិច្ចការជំពូកទី18យើងឃើញថាលោកពូលគាត់បានបង្កើតដៃគូក្នុងរង្វង់អ្នករស់ស៊ីដូចគ្នានិងដៃគូក្នុងរង្វង់អ្នកដែលមានជំនឿដូចគាត់នៅក្នុងខទី2ខទី3កិច្ចការជំពូកទី18ខទី2ខទី3នៅក្រុងនោះខ្ញុំបានឡើងវិញលោកពូលលោកណាលោកពូលបានជួបជនជាតិយូដាម្នាក់ឈ្មោះអាគីឡាជាអ្នកស្រុកប៉ុនតូសលោកអាគីឡានិងនាងព្រីស៊ីលជាភរិយាទើបនឹងមកពីស្រុកអ៊ីតាលីគាត់មិនមកធម្មតាមកដោយសារគេបណ្ដេញចេញព្រោះព្រះចៅក្លូឌីសបានចេញបញ្ជាឲ្យជនជាតិយូដាទាំងអស់ចាក់ចេញពីក្រុងរ៉ូមលោកពូលទៅតាក់ទងនឹងអ្នកទាំងពីរ
តាក់តងលោកប៉ូលទៅរកគេលោកប៉ូលទៅតាក់តងជាមួយគេហើយស្នាក់នៅនឹងធ្វើការជាមួយគេព្រោះលោកមានមុខរបរដូចគ្នាគឺត្បាញក្រណាត់សម្រាប់បោះជំរំត្បាញក្រណាត់សម្រាប់បោះជំរំគឺបោះតង់លោកអ្នកមកមិនធ្លាប់គេងតង់អត់បាទធ្លាប់គេងតង់គឺលោកប៉ូលគាត់មានមុខរបររបស់គាត់គឺគាត់ត្បាញក្រណាត់ដើម្បីយកទៅលក់ឲ្យអ្នកដែលបោះតង់ជនជាតិអ៊ីស្រាអែលជនជាតិយូដាភាគច្រើនគឺចេះរៀនមុខចម្រៀងនឹងពីជីដូនជីតាមុខរបរពីឪពុកម្ដាយរបស់គេហើយគេប្រកបមុខរបរនឹងនៅក្នុងដំណើរជីវិតរបស់គេលោកប៉ូលគាត់បានប្រកបមុខរបរនឹងជាមួយនឹងលោកអាគីឡានិងនាងព្រីស៊ីលហើយនៅផ្ទះជាមួយគ្នាអញ្ចឹងពួកគេបានពង្រឹងចំណងមិត្តភាពជាមួយគ្នាមិត្តភាពនៃការរស់ស៊ីជាមួយគ្នាមិត្តភាពនៃការដែលបង្ថែមបង្កើនជំនឿជាមួយគ្នាលោកអ្នកបងប្អូននៅក្នុងឆាកជីវិតនេះខ្ញុំចង់ជម្រាបប្រាប់លោកអ្នកបងប្អូនថាទោះជាកលៈទេសៈយ៉ាងណាក៏ដោយល្អក្តីមិនល្អក្តីសូមកុំភ្លេចនៅក្នុងការមានដៃគូទំនាក់ទំនងបង្កើនមិត្តភាពដោយដៃគូនៅក្នុងចំនួនក្តីដៃគូនៅក្នុងជំនឿក្តីដៃគូដែលសំខាន់ជាងគេដែលជួយយើងបានល្អជាងគេគឺជាដៃគូរកស៊ីជាមួយនឹងអ្នកដែលមានជំនឿដូចគ្នានៅពេលដែលមានដៃគូនៅពេលដែលលោកអ្នកមកអានខ្ញុំមានដៃគូនៅក្នុងជំនាញនេះនៅក្នុងជំនឿនេះវានាំឲ្យលោកអ្នកមកបងត្រូវបានស្អាងឡើងសងឡើងរឿងមមឡើងរឿងមមផ្នែកចំនួនផងរឿងរុំមមផ្នែកជំនឿផងបើសិនយើងនៅតែម្នាក់ឯងអត់មានអ្នកណាជួយយើងគឺយើងនឹងខ្សោយនៅថ្ងៃណាមួយជាមិនខានហើយយើងបាទធ្វើឲ្យលើសពីនោះទៅទៀតយើងក៏ធ្វើឲ្យអាណាចក្ររបស់ព្រះអង្គត្រូវបានរីកឡើងប្រសើរឡើងនេះជាអ្វីមួយដែលសំខាន់នៅក្នុងការមានមិត្តភាពមានចំណងមិត្តភាពមានដៃគូនៅក្នុងចំនួនហើយនឹងដៃគូនៅក្នុងជំនឿពិតជាសំខាន់ហើយមួយទៀតលោកអ្នកបងប្អូននៅក្នុងកិច្ចការជំពូកទី18នឹងដែលខ្ញុំអានពីខទី4គឺកុំបោះបង់ការប្រជុំចោលឡើយការប្រជុំបង្កើនជំនឿកិច្ចការជំពូកទី18ខទី4បានចែងថារៀងរាល់ថ្ងៃសបတ်លោកគឺលោកប៉ូលតែងតែមានប្រសាសន៍នៅក្នុងសាលាប្រជុំនិងខិតខំណែនាំទាំងសាសយូដាទាំងសាសក្រិកឲ្យជឿលោកនៅទីនោះលោកមានមុខរបររបស់លោកលោកមានការងាររបស់លោកហើយលោកក៏ការងារមួយទៀតដែលសំខាន់គឺលោកជួយទៅដល់សាសយូដាជួយទៅដល់សាសក្រិកដើម្បីឲ្យគេរីកចម្រើនឡើងផ្នែកឯជំនឿរបស់គេលោកអ្នកបងប្អូនមុខជំនួយពិតជាសំខាន់ពិតជាសំខាន់ក៏ប៉ុន្តែសូមកុំភ្លេចគឺជំនឿជួយអ្នកណាម្នាក់ឲ្យមានជំនឿក៏សំខាន់ផងដែរលោកប៉ូលគាត់បានញែកថ្ងៃនោះដើម្បីចូលទៅកាន់សាលាប្រជុំដើម្បីជួបជុំគ្នាបង្កើនជំនឿការជួបជុំគ្នាពិតជាសំខាន់លោកអ្នកបងប្អូនយើងជួបគ្នាយើងសប្បាយយើងស្គាល់អំពីសុខពីទុក្ខគ្នាយើងកំសាន្តចិត្តគ្នាទៅវិញទៅមកយើងជួយអ្នកជឿផ្សេងទៀតដែលខ្សោយខ្សោយឲ្យមានជំនឿខ្លាំងឡើងអ្នកដែលអត់ជឿឲ្យគេជឿហើយអ្នកដែលមានជំនឿខ្លាំងឲ្យកាន់តែខ្លាំងឡើងបាទលោកអ្នកមូនយើងជួបជាក្រុមធំផងជាក្រុមតូចផងហើយជាក្រុមតូចមែនតើជួបគ្នាម្នាក់ទល់ម្នាក់ក៏បានដែរដើម្បីជួយធ្វើឲ្យយើងកាន់តែប្រសើរឡើងនៅក្នុងឆាកជីវិតនេះចំណុចទី4យើងបានរៀនអំពីកិច្ចការជំពូកទី18ក្នុងនាមជាអ្នកដើរតាមព្រះយេស៊ូវគឺត្រូវត្រៀមខ្លួនជានិច្ចលោកអ្នកមកក្នុងនាមជាមនុស្សលោករស់នៅលើផែនដីនេះត្រៀមខ្លួនជានិច្ចត្រៀមខ្លួនធ្វើអីទៅនៅក្នុងកិច្ចការជំពូកទី18ខទី9
យប់មួយលោកពូលនិមិត្តឃើញព្រះម្ចាស់មានព្រះបន្ទូលមកលោកថាកុំខ្លាចអីត្រូវនិយាយតទៅទៀតកុំនៅស្ងៀមឡើយត្បិតយើងស្ថិតនៅជាមួយអ្នកហើយពុំមាននរណាអាចធ្វើបាបអ្នកបានទេព្រោះនៅក្រុងនេះមានមនុស្សជាច្រើនជាប្រជារាស្ត្ររបស់យើងលោកអ្នកមកមុនខ9មានគេធ្វើបាបលោកពូលមានគេធ្វើទុកបុកម្នេញលោកពូលគេថាមានផុតពីទុកកង្វល់មួយចូលទៅដល់ទុកកង្វល់មួយទៀតប៉ុន្តែលោកពូលមិនមើលថាឃើញទុកកង្វល់គឺជាអ្វីមួយដែលរារាំងលោកមិនឲ្យលោកឈប់បំពេញកិច្ចការរបស់លោកឡើយមិនត្រឹមតែប៉ុណ្ណោះទៀតគឺព្រះអង្គដែលជាព្រះបានមានព្រះបន្ទូលមកកាន់លោកពូលលោកអ្នកបងប្អូនសំខាន់ណាស់នៅពេលដែលយើងត្រៀមចិត្តជានិច្ចគឺត្រៀមចាំស្ដាប់ព្រះសូរសៀងរបស់ព្រះអង្គនៅក្នុងគ្រប់រដូវកាលបើសិនជាយើងអត់ត្រៀមទេការដែលស្ដាប់ព្រះសូរសៀងរបស់ព្រះអង្គពិតជាលំបាកពេលនោះលោកពូលបានឮព្រះសូរសៀងរបស់ព្រះអង្គព្រះអង្គមានព្រះបន្ទូលទៅពូលសូមកុំខ្លាចអីពូលកុំខ្លាចពូលអើយសូមបន្តនិយាយពូលសូមបន្តនិយាយបន្តនិយាយតទៅទៀតពូលអើយសូមកុំស្ងាត់ស្ងៀមឲ្យសោះពូលអើយពូលអើយខ្ញុំនៅជាមួយឯងយើងនៅជាមួយឯងពូលអើយគ្មាននរណាម្នាក់អាចធ្វើទុកបុកម្នេញអ្នកលើសពីអ្នកដែលអាចទ្រាំទ្របានហើយត្បិតយើងនៅជាមួយពូលឯងហើយក៏មានប្រជារាស្ត្ររបស់យើងជាច្រើននៅក្នុងទីក្រុងនេះដែរលោកអ្នកបងប្អូនក្នុងនាមជាអ្នកដើរតាមព្រះអង្គគឺយើងត្រូវត្រៀមចិត្តគំនិតរបស់យើងជាស្រេចនៅក្នុងការស្ដាប់ព្រះសូរសៀងរបស់ព្រះអង្គហើយទទួលនៅដំបូងមាននោះបាទនៅខទី11គឺលោកពូលស្នាក់នៅក្នុងក្រុងកូរិនថូសអស់រយៈពេល1ឆ្នាំ6ខែលោកបង្រៀនព្រះបន្ទូលរបស់ព្រះអង្គម្ចាស់ដល់អ្នកក្រុងនោះយើងឃើញថាស្នាក់នៅទីនោះប្រកបមករបរដេតង់លក់ហើយផ្សព្វផ្សាយដំណឹងល្អរបស់ព្រះជាម្ចាស់ពិតជាសំខាន់អ្វីដែលយើងរៀនបានមួយទៀតអំពីព្រះគម្ពីរកិច្ចការជំពូកទី18ខទី5អសំទោសនៅចំណុចទី5គឺនៅខទី24ដល់ខទី28ថាក្នុងនាមចំណុចទី5ក្នុងនាមយើងជាអ្នកជឿដល់ព្រះជាម្ចាស់យើងត្រូវស្គាល់មាគ៌ារបស់ព្រះអង្គម្ចាស់ឲ្យបានច្បាស់បើសិនជាយើងជឿព្រះអង្គអត់ស្គាល់មាគ៌ារបស់ព្រះអង្គទេអ្នកណាមកបង្វែងដាននាំលោកអ្នកបងប្អូនទៅធ្វើអីគឺយើងធ្វើតាមគេបានទាំងអស់នៅក្នុងខទី24ជនជាតិយូដាម្នាក់ឈ្មោះអប៉ូឡូសជាអ្នកស្រុកលេសាន់ឌ្រីជាស្រុកមកពីអេលិចសាន់ឌ្រីបានមកនៅក្រុងអេភេសូគាត់ជាមនុស្សដែលមានវោហារគាត់មកនៅក្រុងអេភេសូគាត់ជាមនុស្សដែលមានវោហារហើយគាត់ស្គាល់គម្ពីរបានអត់ល្អមែនទេគាត់ក្លាហានហើយគាត់ស្គាល់គម្ពីរបានអត់ល្អគាត់បានទទួលការអប់រំពីមាគ៌ារបស់ព្រះម្ចាស់និងមានចិត្តឧស្សាហ៍មោះមុតគាត់ប្រកាសព្រះបន្ទូលហើយប៉ិនប្រសពបង្រៀនគេយ៉ាងច្បាស់អំពីមាគីច្បាស់អំពីព្រះយេស៊ូវផងប៉ុន្តែគាត់បានដឹងត្រឹមតែពិធីជ្រមុជទឹករបស់លោកយូហានប៉ុណ្ណោះគាត់បានបង្រៀនគេក្នុងសាលាប្រជុំដោយចិត្តអង្អាចនាងព្រីស៊ីលនិងលោកអកីឡាបានឮគាត់បង្រៀនដូច្នេះក៏អញ្ជើញគាត់ទៅជាមួយព្រមទាំងពន្យល់គាត់ឲ្យរឹតតែស្គាល់ពីមាគីរបស់ព្រះម្ចាស់ថែមទៀតផងនាងព្រីស៊ីលនិងលោកអូគីឡាគាត់បានទទួលការអប់រំពីលោកពូលយ៉ាងច្បាស់គាត់បានទទួលការអប់រំពីលោកពូលហើយគាត់នៅពេលដែលគាត់ឮលោកអប៉ូឡូសបង្រៀនគាត់ថាអេបង្រៀនប៉ុណ្ណឹងមិនគ្រប់គ្រាន់ទេនេះបង្រៀនប៉ុណ្ណឹងអត់គ្រប់គ្រាន់ទេលោកគាត់ជាសាសយូដាមកពីស្រុកអេលិចសាន់ឌ្រីគាត់ត្រូវបានទទួលនៅការអប់រំបានល្អហើយគាត់ស្គាល់នៅព្រះបន្ទូលរបស់ព្រះជាម្ចាស់ក្រឹតវិន័យគឺគាត់ស្គាល់អំពីលោកកបាត់រហូតទៅដល់ទុតិយកថាគាត់ស្គាល់យ៉ាងច្បាស់
គឺគាត់បង្រៀនគេអំពីមាគ៌ារបស់ព្រះអង្គល្អហើយគាត់និយាយជាមួយនឹងចិត្តឆេះឆួលគាត់ក្លាហានគាត់បង្រៀនគេអំពីព្រះយេស៊ូវគ្រីស្ទយ៉ាងល្អត្រឹមត្រូវគាត់ដឹងអំពីពិធីជាមួយទឹករបស់លោកយូហានគាត់អត់បានដឹងមួយជំហានទៀតអំពីការជ្រមុជនៅក្នុងព្រះវិញ្ញាណបរិសុទ្ធឡើយលោកអ្នកបងប្អូនទាំងអស់គ្នាអ្នកដែលស្ដាប់ខ្ញុំនៅថ្ងៃនេះប្រសិនបើលោកអ្នកបងប្អូនគ្រាន់តែឮគេនិយាយអំពីព្រះយេស៊ូវគ្រីស្ទអត់ទាន់យាងព្រះយេស៊ូវចូលនៅក្នុងជីវិតនៅឡើយទេសូមជ្រើសរើសសាកល្បងមើលហើយយាងព្រះអង្គចូលមកក្នុងជីវិតអនុញ្ញាតឲ្យព្រះអង្គជួយលោកអ្នកបងប្អូនហើយរៀនអំពីរបៀបរបស់ព្រះអង្គដឹកនាំលោកអ្នកបងប្អូនលោកអ្នកបងប្អូននឹងឃើញឆាកជីវិតនេះជាឆាកជីវិតមួយដែលពេញទៅដោយអត្តន័យដ៏ពិសេសហើយលើសពីនោះទៅទៀតក៏នៅត្រឹមហ្នឹងទទួលពិធីជ្រមុជទឹកហើយអនុញ្ញាតឲ្យព្រះអង្គជ្រមុជលោកអ្នកបងប្អូនចូលទៅក្នុងព្រះវិញ្ញាណដ៏បរិសុទ្ធយើងឃើញថាលោកអូគីឡានិងនាងព្រីសិលគាត់បានលើសសេចក្តីបង្រៀនល្អល្អពីលោកពូលគាត់ថាលោកបរិញ្ញានឹងល្អហើយល្អហើយក៏ប៉ុន្តែខ្វះមួយគឺត្រូវជ្រមុជនៅក្នុងព្រះវិញ្ញាណដ៏បរិសុទ្ធត្រូវបង្រៀនគេអំពីការជ្រមុជនៅក្នុងព្រះវិញ្ញាណដ៏បរិសុទ្ធនៅពេលដែលលោកអ្នកបងប្អូនបានទទួលពិធីជ្រមុជនៅក្នុងព្រះវិញ្ញាណដ៏បរិសុទ្ធលោកអ្នកបងប្អូនមានវិញ្ញាណរបស់ព្រះជាម្ចាស់លោកអ្នកបងប្អូនដឹងអំពីរបៀបដែលព្រះអង្គណែនាំលោកអ្នកបងប្អូនអំពីរបៀបដែលយកជ័យជំនះទៅលើអពមង្គលដែលមានសាតាំងបានដាក់មកលោកអ្នកមុនកាន់តែស្គាល់អំពីមាគ៌ារបស់ព្រះជាម្ចាស់ច្បាស់ជាងមុនអញ្ចឹងគឺយើងត្រូវស្គាល់មាគ៌ារបស់ព្រះអង្គឲ្យបានច្បាស់តែមិនអញ្ចឹងទេអ្នកណាបរិញ្ញាអីមកគឺយកទទួលបានទាំងអស់ចំណុចទី6យើងរៀនអំពីកិច្ចការជំពូកទី18នេះគឺបន្តប្រើព្រះអំណោយទានដែលអ្នកទទួលបានមកពីព្រះជាម្ចាស់សម្រាប់ពង្រីកដំណឹងល្អបន្ថែមទៀតសូមបន្តប្រើឲ្យមនុស្សម្នាក់នៅព្រះអំណោយទានផ្សេងៗគ្នាអ្នកខ្លះព្រះអង្គឲ្យគេជាគ្រូបង្រៀនអំណោយទានជាគ្រូបង្រៀនបន្តបង្រៀននៅព្រះបន្ទូលហ្នឹងអ្នកខ្លះព្រះអង្គប្រទានឲ្យគេអំណោយទានខែជាគ្រូគង្វាលជួយគង្វាលមនុស្សអតិថានឲ្យមនុស្សមើលការខុសត្រូវដល់មនុស្សជួយមនុស្សឲ្យប្រសើរឡើងអ្នកខ្លះព្រះអង្គប្រទានអំណោយទានព្រះអំណោយទានដល់គេថ្លែងព្រះបន្ទូលចូលថ្លែងព្រះបន្ទូលឲ្យទៅតាមរបៀបត្រឹមត្រូវអ្នកខ្លះព្រះអង្គប្រទានព្រះអំណោយទានជាអ្នកផ្សព្វផ្សាយដំណឹងល្អចូលបន្តផ្សព្វផ្សាយដំណឹងល្អអ្នកខ្លះទៀតព្រះអង្គប្រទានព្រះអំណោយទានជាអ្នកដែលព្យាបាលធ្វើការអស្ចារ្យលោកអ្នកមកក្នុងព្រះនាមព្រះអង្គបន្តធ្វើការនឹងតែបន្តប្រើអំណោយទានដែលព្រះឲ្យនៃកិច្ចការជំពូកទី18ខ27ដល់28បន្ទាប់មកដោយលោកអប៉ូឡូសមានបំណងធ្វើដំណើរទៅកាន់ស្រុកអាខាយពួកបងប្អូនក៏នាំគ្នាលើកទឹកចិត្តគាត់ឲ្យទៅថែមទាំងសរសេរសម្បត្តិទៅជម្រាបពួកសិស្សនៅស្រុកនោះឲ្យទទួលគាត់ដោយរាក់ទាក់ផងលុះទៅដល់គាត់បានខ្នះខ្នែងជួយអស់អ្នកដែលនៅទីនោះឲ្យបានជឿដោយសារព្រះគុណរបស់ព្រះជាម្ចាស់ត្បិតគាត់ចេះចាញ់សាសយូដានៅមុខប្រជុំជនទាំងអស់និងវែកញែកគម្ពីរបញ្ជាក់ប្រាប់គេអំពីព្រះយេស៊ូវពិតជាព្រះម្ចាស់មែនគាត់បានស្គាល់គាត់បានដឹងហើយគាត់បានរៀនពីគេពីឯមកថែមទៀតក្នុងនាមជាអ្នកដែលស្គាល់ព្រះជាម្ចាស់ត្រូវតែរៀនថែមទៀតលោកអ្នកបងប្អូនទាំងអស់គ្នាយើងឃើញថាដំណឹងល្អនេះចាប់ផ្ដើមរីកសាយភាយទៅដោយសារតែមានការបៀតបៀនมันអាចនៅកន្លែងនឹងបានតែនៅកន្លែងមួយផ្សេងទៀតប៉ុន្តែតែនៅកន្លែងផ្សេងមួយទៀតមិនមែននៅគ្រាន់តែនៅទេនៅជាមួយនឹងប្រាប់គេអំពីដំណឹងល្អដូចដែលនៅក្នុងព្រះគម្ពីរម៉ាថាយជំពូកទី28ខទី19ខ20នេះឲ្យចេញទៅពេលនេះគាត់មិនត្រូវបានព្រះអង្គបញ្ជូនគាត់ឲ្យចេញទៅទេក៏គាត់ចេញទៅដោយសារតែការបៀតបៀនក៏ប៉ុន្តែគឺគាត់នាំយកផលវិជ្ជមានមកដល់កន្លែង
ដែលគាត់រស់នៅលោកអ្នកបងប្អូននៅពេលដែលខ្ញុំរៀបចំព្រះបន្ទូលនេះខ្ញុំឃើញថាដំណឹងល្អរបស់ព្រះអង្គពិតជាព្រះពរសម្រាប់ប្រជាជាតិណាដែលទទួលបាននៅដំណឹងល្អនេះនៅក្នុងព្រះគម្ពីរ2ករិនថូសជំពូកទី3ខទី17ថាត្បិតព្រះអង្គម្ចាស់ជាព្រះវិញ្ញាណនៅទីណាមានព្រះវិញ្ញាណរបស់ព្រះជាម្ចាស់នៅទីនោះក៏មានសេរីភាពដែរនៅកន្លែងណាមានព្រះវិញ្ញាណរបស់ព្រះអង្គនៅទីនោះក៏មានសេរីភាពដែរលោកអ្នកបងប្អូននៅពេលដែលខ្ញុំមើលផែនទីនៃការធ្វើដំណើររបស់គ្រីស្ទទូតប៉ូលលោកអ្នកបងប្អូនយើងនឹងឃើញផែនទីនៅក្នុងអេក្រង់របស់យើងយើងឃើញថានៅការធ្វើដំណើររបស់លោកប៉ូលគឺនៅតំបន់អាស៊ីនោះបន្ទាប់មកយើងឃើញថាដំណឹងល្អបានចូលទៅដល់ទឹកដីអឺរ៉ុបហើយតាមការសង្កេតឃើញរបស់ខ្ញុំឃើញថានៅទ្វីបអឺរ៉ុបរហូតទៅដល់នៅទ្វីបមួយចំនួនគេនិយាយថាអ្នកជឿព្រះយេស៊ូវគ្រីស្ទគឺជាសាសនារបស់អឺរ៉ុបមិនមែនទេអ្នកជឿព្រះអង្គចេញមកពីអាស៊ីទ្វីបអាស៊ីចេញមកពីប្រទេសអ៊ីស្រាអែលប៉ុន្តែមានមនុស្សមួយចំនួនគាត់អត់តន់អត់បានយកដំណឹងល្អមកអាស៊ីយើងពង្រីកនៅអាស៊ីទេដំណឹងល្អបានទៅទ្វីបអឺរ៉ុបលោកប៉ូលហើយនឹងក្រុមអ្នកជឿមួយចំនួនទៀតបានទៅទ្វីបអឺរ៉ុបមានលោកថូម៉ាស់គាត់មកដែលជាសិស្សរបស់ព្រះអង្គគាត់មកប្រទេសឥណ្ឌាអីចឹងទៅក៏ប៉ុន្តែបន្ទាប់ពីនោះមិនដឹងមានប្រមាណអ្នកទៀតប៉ុន្តែលោកប៉ូលបានធ្វើការច្រើននៅទ្វីបអឺរ៉ុបដោយសារតែដំណឹងល្អបានទៅដល់ទ្វីបអឺរ៉ុបយើងឃើញថាឋានសួគ៌បានផ្ដល់ពលដល់អឺរ៉ុបយ៉ាងច្រើនលោកអ្នកបងប្អូនសាប់មើលអ្វីរីកចម្រើនជាច្រើនគឺនៅទ្វីបអឺរ៉ុបការរកឃើញផ្នែកនេះការរកឃើញផ្នែកនោះគឺចេញមកពីទ្វីបអឺរ៉ុបទ្វីបអឺរ៉ុបរបបកំហើញសម្រាប់រស់នៅប្រចាំថ្ងៃនៅក្នុងឆាកជីវិតនេះក្រោយមកបានដំណឹងល្អបានរីកសាយភាយទៅដល់អង់គ្លេសបានរីកចម្រើនទៀតបារាំងបានរីកចម្រើនទៀតមនុស្សបានចាក់ចេញពីអង់គ្លេសមកនៅប្រទេសអាមេរិកយើងឃើញថានៅប្រទេសអាមេរិកក៏អាមេរិកគេបានទទួលយកដំណឹងល្អនៅក្នុងបាទច្បាប់នៃប្រទេសអាមេរិកលក្ខន្តិកៈនៅក្នុងប្រទេសអាមេរិកគេដាក់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ច្រើននៅទីនោះមនុស្សចាប់បានគោរពកោតខ្លាចព្រះអង្គហើយធ្វើឲ្យប្រទេសនោះនៅចំនួននោះបានរីកចម្រើនខ្លាំងរហូតមកដល់សពថ្ងៃនេះលោកអ្នកបងប្អូនហេតុអីខ្ញុំបាននិយាយអញ្ចឹងដំណឹងល្អគឺជាឫទ្ធានុភាពរបស់ព្រះជាម្ចាស់ឫទ្ធានុភាពរបស់ព្រះអង្គនឹងនាំមកនូវការបំផ្លាស់បំប្រែនៅអ្វីដែលជាសេចក្តីងងឹតនៅផែនដីនេះដែលមានសត្វតាំងបានបំផ្លាញមនុស្សអស់រយៈពេលច្រើនសតវត្សមកហើយចំនួននេះគឺជាចំនួននៃព្រះពរលោកអ្នកបងប្អូនជាចំនួននៃការផ្លាស់ប្រែដំណឹងល្អបានមកដល់ទឹកដីកម្ពុជារបស់យើងសេចក្តីសង្ឃឹមបានមកដល់ទឹកដីកម្ពុជារបស់យើងការស្ដារឡើងវិញបានមកដល់ទឹកដីកម្ពុជារបស់យើងនឹងទ្វីបអាស៊ីទាំងមូលលោកអ្នកបងប្អូននៅថ្ងៃនេះខ្ញុំចង់លើកទឹកចិត្តលោកអ្នកបងប្អូនថានៅពេលដែលលោកអ្នកបងប្អូនទទួលដំណឹងល្អហើយស្វែងយល់អំពីដំណឹងល្អហើយអនុវត្តនៅដំណឹងល្អនោះលោកអ្នកបងប្អូននឹងឃើញមានផលផ្លែនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនហើយនៅពេលនោះលោកអ្នកបងប្អូនសូមរស់នៅជាអ្នកដែលនាំព្រះពរចូលមកដល់ខ្លួនឯងផងហើយនាំព្រះពរមកដល់ផ្ទះរបស់លោកអ្នកបងប្អូនផងមកដល់សហគមន៍របស់លោកអ្នកបងប្អូនផងហើយសូមកុំភ្លេចបាទជួយអ្នកដទៃទៀតដែលនៅជុំវិញខ្លួនយើងផងអ្នកណាហ៊ានទទួលយកដំណឹងល្អមកដាក់ក្នុងជីវិតអ្នកនោះនឹងមានបទពិសោធន៍អំពីព្រះពរដែលនគរឋានសួគ៌បានផ្ដល់ឲ្យលោកអ្នកបងប្អូនអនុញ្ញាតឲ្យខ្ញុំអធិដ្ឋានសម្រាប់លោកអ្នកបងប្អូនបន្តិចឥឡូវនេះលោកអ្នកបងប្អូនការអស់បន្លាយនៃជំងឺ COVID-19 បានប៉ះពាល់ដល់សតិសម្បញ្ញៈរបស់លោកអ្នកបងប្អូននិងខ្ញុំផងនិងមនុស្សដទៃទៀតលោកអ្នកបងប្អូនសូម
កុំមើលកាន់ទៅកុំសុំកុំមើលទៅកាន់សតិសម្បជញ្ញៈដែលអពអួរដែលលឺដំណឹងមិនល្អសុំទុកចិត្តទៅលើព្រះនៃនគរឋានសួគ៌សូមប្រកាសទៅកាន់កលតិសានេះសូមគុំនៅស្ងៀមសូមប្រកាសទៅកាន់ភ្នំនេះថាឲ្យវាចេញពីយើងទៅលោកអ្នកបងប្អូនភ្នំនេះចេញពីយើងកូនខ្ញុំឆ្លងកូវីដ19ទៅជួបជាមួយពេទ្យពេទ្យបានប្រាប់ថាកូនអ្នកឯងឆ្លងកូវីដ19យើងមើលម៉ាស៊ីនធំទៀតកូវីដ19ទៀតហេតុអីបានយើងដឹងគឺយើងទៅឃើញគាត់មានអាការៈហូរសំបោរផ្ដាសាយឈឺក្បាលអស់កម្លាំងយើងមើលស្ដាប់ស្ដាប់ទៅផែមិនស្រួលទេទៅពិនិត្យគឺកូវីដ19មែនកូវីដ19មានឥទ្ធិពលលើកូនខ្ញុំតែមួយថ្ងៃប៉ុណ្ណោះស្អែកឡើងកូនខ្ញុំបានជាសះស្បើយដោយសារខ្ញុំប្រកាសក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទដោយសារព្រះយេស៊ូវគ្រីស្ទគឺជាព្រះដែលមានអំណាចព្រះអង្គទ្រង់ឆ្លើយតបនៅពាក្យអធិដ្ឋានរបស់យើងលោកអ្នកបងប្អូននៅថ្ងៃនេះខ្ញុំចង់ប្រាប់លោកអ្នកបងប្អូនហើយខ្ញុំចង់អធិដ្ឋានដល់លោកអ្នកបងប្អូនដែរថាព្រះអង្គអាចជួយលោកអ្នកបងប្អូនបានតោះអធិដ្ឋានព្រះបិតាដែលជាព្រះដ៏មានបញ្ជនគង់នៅទូបង្គំសូមអរគុណព្រះអង្គសម្រាប់ព្រះនាមដែលលើសអស់ទាំងនាមដែលគង់កណ្ដាលចំណោមទូបង្គំទាំងអស់គ្នាថ្ងៃនេះព្រះអង្គឲ្យដំណឹងល្អបានមកដល់ក្រុមគ្រួសាររបស់យើងបានមកដល់ក្នុងចិត្តរបស់យើងព្រះអង្គឲ្យទូបង្គំប្រកាសដំណឹងល្អនៃសេចក្តីសង្ឃឹមនេះជាដំណឹងល្អដែលបង្កើតផលផ្លែព្រះអង្គឲ្យទូបង្គំប្រកាសថាអ្នកដែលបានឈឺអ្នកដែលមានមេរោគកូវីដ19និងមានមេរោគផ្សេងៗទៀតអ្នកណាដែលលឺទូបង្គំអធិដ្ឋាននេះព្រះអង្គឲ្យសូមឲ្យមេរោគនោះត្រូវបានស្លាប់សូមឲ្យគេបានជាសះស្បើយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទកិច្ចការរបស់មារសាតាំងដែលព្យាយាមញុំញីបងប្អូនរបស់យើងកិច្ចការរបស់មារត្រូវបានបំផ្លាញព្រះអង្គឲ្យផ្ដល់សេចក្តីសង្ឃឹមដល់បងប្អូនរបស់ទូបង្គំផ្ដល់ការស្ដារឡើងវិញដល់បងប្អូនរបស់ទូបង្គំព្រះអង្គហើយទូបង្គំជឿជាក់ថាព្រះអង្គបានលើកពាក្យអធិដ្ឋានរបស់ទូបង្គំបងប្អូនរបស់ទូបង្គំនឹងងើបឡើងបន្តិចម្ដងបន្តិចម្ដងថ្ងៃណាមួយគាត់នឹងហើរឡើងដូចជាសត្វឥន្ទ្រីទូបង្គំសូមអរគុណព្រះអង្គទូបង្គំសូមផ្ទុកផ្ដាក់បងប្អូនរបស់ទូបង្គំនេះនៅក្នុងព្រះហស្ថរបស់ព្រះអង្គក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនសពងទីពង